ស្រណោះណាសួរសុធារាលោកចង្គង់ថ្លែងអំណរអគុណទៅកាន់សប្បុរសជនដែលបានជួយទាំងអ៊ុលដាមកនិងរៀបរាប់បែបនេះថាបងប្អូនជាទីគោរពរាប់អានអ្នកនាងសួរសុធារានៅក្នុងពេលថ្មីៗបន្តពីចប់កម្មវិធីបុណ្យសម្រាប់អ្នកម្ដាយខ្លួនហើយក៏មិនភ្លេចអគុណទៅកាន់សប្បុរសជនទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យឲ្យកាន់តែមានភាពអធិកអធមនិងជាពិសេសអ្នកចូលរួមបច្ច័យបុណ្យ ទាំងទឹកទាំងច្រើនដែលធ្វើឲ្យនាងមានលទ្ធភាពបន្ថែមសម្រាប់ធ្វើបន់ឲ្យអ្នកម្ដាយជាទីស្រឡាញ់អ្នកនាងសួរសុធារាដែលត្រូវបានគេស្គាល់ថាជាតារាសម្ដែងម្នាក់ដ៏មានឈ្មោះបោះសម្លេងក្រោយពេលដែលមួយរយៈចុងក្រោយនេះនាងជួបទុក្ខទួនទួនពេកក៏ត្រូវបានបាត់បង់អ្វីទាំងអស់ក្រុមគ្រួសារនិងលុយកាក់ដែលចាប់ផ្ដើមតាំងពីលុយចាយពេញដៃរហូតដល់គ្មានអ្វីគ្រប់យ៉ាង នៅពេលបច្ចុប្បន្ននេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតជាការពិតណាស់ជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនពិតជាបានជ្រាបរួចទៅហើយអំពីតារាសម្ដែងស្រីល្បីឈ្មោះអ្នកនាងសួរសុធារាដែលក្រោយពេលដែលរៀបការជាមួយនឹងស្វាមីគឺលោកសពូនមីដាដារួចមកអ្នកទាំងពីរបានរួមរស់ជាមួយនឹងគ្នាទទួលបានកូន ជាចំណងដៃស្នេហ៍នៅក្នុងគ្រួសារពីរនាក់ក៏ស្រាប់តែពេលថ្មីៗនេះម៉ែជួនជាច្រើនមានការផ្ញើប្រាក់ខ្លាំងក្រោយពេលដែលអ្នកនាងសួរសុធារានិងលោកសំពូនមីដាដាបានប្រកាសចែកផ្លូវគ្នាហើយដោយសារតែការរួមរស់មិនចុះសម្រុងនឹងគ្នាជាពិសេសអ្នកនាងសួរសុធារាអះអាងថាដោយសារតែលោកសំពូនមីដាដាចូលចិត្តដើរលេងយប់ជាក់ស្ដែងផងដែរនោះក្រោយពេលដែលប្រកាសចែកផ្លូវគ្នាឃើញថា អ្នកនាងសួរសុធារាតែងតែបង្ហោះសារក្រៀមក្រំជាហែហូយ៉ាងណាមិញបើយើងក្រឡេកទៅមើលការវិភេតថ្មីៗនេះសួរសុធារាជួបទុកធំគឺទុកជន់ទុកទុករឿងបំណុលជាប់ជំពាក់វាន់កដោយសារតុងទីននិងទុកប្តីលែងក៏ដូចជាទុកត្រូវបាត់បង់អ្នកម្ដាយជាទីស្រឡាញ់នឹងទៅជារៀងរហូតដែលគាត់ទទួលមរណភាពហើយអ្នកនាងសួរសុធារាគ្មានសូម្បីតែលុយធ្វើបុណ្យឲ្យម្ដាយ នឹងបានត្រឹមតែរៀបរាប់ទាំងក្រៀមក្រំនៃការឈឺចាប់យ៉ាងណាក៏ដោយដល់ឡែងក្រោយពេលដែលម្ដាយទទួលមរណភាពនៅពេលនេះសួរសុធារាជួបនៅវិបត្តិផ្លូវចិត្តធ្ងន់និងបាត់បង់ស្មារតីវង្វេងវង្វាន់និយាយឡើងដឹងខុសត្រូវអង្គុយសើចតែម្នាក់ឯងនិងយំភ្លាមៗនៅពេលកំពុងសើចដូចរឿងនាងបណ្ដាចាដូចជាក្មេងហាក់បីដូចជាមិនគ្រប់សតិអញ្ចឹង មើលទៅមហាជនឃើញហើយសង្វេគខ្លាំងណាស់បន្ទាប់ពីបានជំធ្វើឲ្យសប្បុរសជននៅពេលដែលទទួលបានជំនួយជាបន្តបន្តធ្វើបន់ឲ្យអ្នកម្ដាយរួចរាល់ស្រាប់តែសួរសុធារាបានលុតជង្គង់ថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅដល់លោកសវិនភីលីបនិងសប្បុរសជនទាំងអស់ដែលបានជួយនាងឲ្យសម្រេចធ្វើបន់ឲ្យម្ដាយដល់ចប់ចុងចប់ដើមហើយក៏ជារឿងមួយ ដែលនាងពិតជាសប្បាយរីករាយនៅក្នុងចិត្តដែលចូលរួមធ្វើឲ្យម្ដាយបានរួចរាល់នោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like